មួយលានសំណាងក្របបែកចង្កោមជាង100គ្រាប់សំងំក្នុងដីចម្ការស្វាយចន្ទីរាប់ឆ្នាំត្រូវបានកំទេចចោលហើយអ្នកឯកទេសកំទេចត្រៀមទុកអង្គភាពស៊ីម៉ាក់ជំនួសកងឯកភាពកម្ចាត់មីនទី5នៅថ្ងៃទី12ខែឧសភាឆ្នាំ2025បានប្រតិបត្តិការកំទេចក្របបែកចង្កោមជាង100គ្រាប់ដែលកប់ដីប្រហែល1ម៉ែត្រនៅក្នុងចម្ការស្វាយចន្ទីដែលមានទីតាំងស្ថិតនៅភូមិកាមែនធំឃុំសាំគីស្រុកអូជុំខេត្តរតនគិរីអគ្គនាយកស៊ីម៉ាក់បានឲ្យដឹងថាដោយសារស្ថានភាពក្របបែកចង្កោមនេះគ្មានសមត្ថភាពក្នុងការដោះបន្សាបនិងដឹកជញ្ជូនឡើយដូចនេះមានតែវិធានការកំទេចចោលនៅនឹងកន្លែងតែម្ដងការកំទេចនៅនឹងកន្លែងនេះបានបង្កប៉ះពាល់ដើមស្វាយចន្ទីមួយចំនួនដែរតែម្ចាស់ចម្ការនឹងមានសេចក្តីសុខសុវត្ថិភាពផុតពីគ្រោះភ័យនៃក្របបែកចង្កោមទាំងនេះជារៀងរហូតក្របបែកចង្កោមសំណល់ពីសង្គ្រាមនេះជាក្របបែកចង្កោមទម្លាក់ពីលើយន្តហោះប្រភេទ CBU-25A ដែលមានផ្ទុកក្របបែកចង្កោមកូនគ្រាប់ប្រភេទ BLU-24B ចំនួន132គ្រាប់បែកហើយកូនគ្រាប់បែកដែលនៅសេសសល់ក្នុងបំពង់ប្រហែលចំនួន120គ្រាប់អាចបង្កគ្រោះថ្នាក់ក្នុងសម័យសង្គ្រាមកម្ពុជារងនឹងការទម្លាក់គ្រាប់បែកចង្កោមមានចំនួនជិត30លានគ្រាប់បែកចំនួនជាង10000ទីតាំងក្នុងក្របខ័ណ្ឌទូទាំងប្រទេសនេះបើតាមអគ្គនាយកស៊ីម៉ាក់